សូមអនុមោទនារឿងអ្នកហាបេតបុត្រសេចក្តីស្រឡាញ់តែងសម្រាប់សត្វលោកការកន្លងទៅហើយមានខ្មាប្រកេះម្នាក់នៅក្នុងក្រុងវេសាលីជាអ្នកមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាប្រកបកិច្ចការចិញ្ចឹមជីវិតដោយការកោកាត់ប្រកេសាព្រះមិសុរបស់ព្រះរាជានិងពួកស្រីស្នំរបស់ព្រះអង្គថ្ងៃមួយខ្មាប្រកេះនោះ ទៅប្រតិបត្តិកិច្ចការក្នុងព្រះរាជនិវេសបាននាំបុត្រទៅផងហើយបុត្រនោះបានឃើញនាងលិចឈវីរាជកុមារិកាដែលប្រដាប់តាប់តែងដោយគ្រឿងអលង្ការមានរូបឆោមល្អស្រស់ប្រិមប្រិយដូចជារូបស្រីទេពអសរក៏មានចិត្តប្រតិបត្តិស្នេហាចំពោះរាជកុមារិកានោះពន់ពេក ដែលអំណាចនៃកិលេសគ្រប់សង្កត់លុះត្រឡប់ទៅផ្ទះវិញក៏ដេកអត់បាយអត់ទឹកនឹករំពឹងចំពោះតែរូបនាងកុមារិកាទៅប្រាប់ដល់បិតាថាអពុតបិតាខ្ញុំបើបាននាងលិចឈវីរិច្ចកុមារិកានោះធ្វើជាភរិយាទេមុខតែស្លាប់ក្នុងទីនេះពុំខានបិតាក៏និយាយអង្វរថាម្នាលកូនសម្លាញ់ឪពុក អ្នកជាមនុស្សថោកទាបដល់ជាតិនិងកោតជាកូនរបស់ខ្មាប្រកេះមិនគួរនឹងធ្វើនៅឆាន់តរិកៈចំពោះហេតុដែលមិនមែនជាវត្ថុបំណងទេព្រោះបរិជ្ជេតិដានោះជាធីតារបស់ស្ដេចលិចឈ្វីមានជាតិដ៏ខ្ពង់ខ្ពស់មិនសមរម្យនឹងកូនឯទេចាំបិតាទៅរកនាងកុមារិកាដែលមានជាតិនិងកោតស្មើគ្នាឲ្យឯកូនរបស់អ្នកហាបៃនោះ มันตามเปี้ยสำในระบอบใบดาเลยนึกแต่เมียนเจ็ดปฏิปัตสละลังจมพูรูปเนียงเลชวีริเจกมาริกานุจิกลางลางกลางลางดอดาดอเมียนรูกายสกอมสโกงสลับขนมเปนเตาสมอะนโมตนี